ប្រទេសហ្វីលីពីនដែលបាត់មិនមានករណីឆ្លងជំងឺកូវីដ-19ជាង13មកហើយថ្ងៃនេះស្រាប់តែមានការឆ្លងជាថ្មីច្រើនដល់100ដល់5ករណីការឆ្លងកូវីដ-19នៅអាស៊ាននៅរយៈពេល21ម៉ោងចុងក្រោយនេះមានចំនួន១២៣ករណីនិងបានកាត់លើប្រទេសចំនួន3ការឆ្លងថ្ងៃនេះបានកើនឡើងចំនួន១ដល់8ករណីបើប្រៀបធៀបនឹងការឆ្លងកាលពីថ្ងៃម្សិលមិញ ប្រទេសទាំងបីនៅអាស៊ានដែលរកឃើញមានឆ្លងថ្មីថ្ងៃនេះរួមមានប្រទេសហ្វីលីពីនមានការឆ្លង115ករណីច្រើនជាងគេប្រទេសវៀតណាមមានការឆ្លង5ករណីនិងប្រទេសឡាវមានការឆ្លង3ករណីតិចជាងគេ